Good morning, good morning everybody. បាទថ្ងៃនេះផុសវីដេអូមួយបាទស្ដីអំពីសាលាប្រភេទខ្មែរសាកលភ្នំពេញដែលមានទីតាំងនៅជិតបោះតង់សចម្ងាយ50ម៉ែត្របងប្អូនយើងអាចបញ្ជើញទស្សនាសេរីនិងដោយស្វាគមន៍និងកក់ក្ដៅផងដែរពីសាលាបើសិនចង់មកទស្សនាដោយសេរីបាទហើយសាលាខ្ញុំបាទមានលក់ឧបករណ៍ភ្លេងបុរាណខ្មែរគ្រប់ប្រភេទទាំងអស់បាទអាចកម្មង់តាមការចង់បាន មានដូចជាត្រូវអ៊ូត្រូវសោតខេខឹមរនៀតគងមានឆៃយ៉ាមមានទាំងអស់គឺថាអត់ខ្វះហើយធានាបានគុណភាពសំឡេងនិងគុណភាពនៅការប្រើប្រាស់បានយូរអង្វែងផងដែរមានឧបករណ៍ល្អល្អច្រើនហើយស្គរដៃគឺថាអេមបងប្អូនយើងអាចជាសម្រាប់លេងចូលឆ្នាំបានខាងមុខនេះគឺយើងចិត្តដល់ហើយចូលឆ្នាំខ្មែរយើងគឺឆាប់ឆាប់ហើយអញ្ចឹងយើងអាចបងប្អូនតែតាក់ទងបានមកបើសិនចង់ជាវឬក៏ទិញដើម្បីកំសាន្តរយៈកាលខ្លីបាទហើយឧបករណ៍នេះត្រូវត្រូវប្រណិតណាស់នេះថ្លៃថ្លៃណាស់នឹងតម្លៃខ្ពស់បន្តិចដោយសារឈើល្អឆ្លាក់ដោយដៃចឹងទៅ។